ចាប់ដៃស្ងួនអង្រួនប្រាប់អូនគុំទៅរកគេឬអូនភ្លេចហើយមែនទេគេធ្វើឲ្យអូនឈឺចាំយ៉ាងណា សួស្តីដល់កាន់អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះដែរគឺយើងនឹងមករៀនលេងហ្គីតាទៀតហើយហើយថ្ងៃនេះគឺយើងនឹងមករៀនលេងបទចម្រៀងដែលមានចំណងជើងថាអង្រួនហើយមុនយើងចូលដល់ការរៀនលេងគឺខ្ញុំសូមឆ្លើយសំណួរគ្នាយើងនេះគាត់បានសួរថាបងធ្វើម៉េចដើម្បីយើងអាចដូរខតមួយទៅខតមួយបានលឿនអញ្ចឹងវិធីគឺងាយៗទេខ្ញុំសូមលើកឧទាហរណ៍ខត4ចុះគឺខត G ខត EM ខត C ហើយនិងខត D អញ្ចឹងបើសិនយើងរៀនលេងថ្មីៗយើងចង់ដូរពីខតទាំង4ហ្នឹងពីខតមួយទៅខតមួយលឿនតែយើងគួរធ្វើបែបម៉េចអញ្ចឹងគឺងាយទេអ្នកគ្នាគ្រាន់តែចាប់ឧទាហរណ៍យើងដេញពីខត G មុនមានន័យថាយើងចាប់ខត G យើងកេះចុះមួយយើងកេះចុះក្រោមមួយយ៉ាងមកហើយខត EM មួយដូចគ្នាខត C មួយដូចគ្នាខត D មួយដូចគ្នាអញ្ចឹងគឺយើងលេងបែបហ្នឹងមានន័យថាយើងដេញពីខត G ទៅខត EM ខត C ខត D ដោយកេះម្ដងមួយម្ដងមួយអញ្ចឹងដំបូងគឺយើងកេះយឺតៗយ៉ាងមកហើយទៅ EM ហើយទៅ C ហើយទៅ D យើងឧទាហរណ៍នៅពេលដែលយើងចង់លេងទៅខតផ្សេងទៀតខតថ្មីទៀតក៏យើងធ្វើដូចគ្នាដែរដើម្បីដូរដៃទៅខតមួយខតមួយលឿនអញ្ចឹងគឺធ្វើបែបហ្នឹងមកអញ្ចឹងដំបូងគេគឺយើងលេងដេញបែបហ្នឹងយឺតៗអញ្ចឹងហើយបន្ទាប់មកទៀតយើងចាប់ផ្ដើមលេងលឿនៗម្ដងតិចម្ដងតិចអូខេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់ហើយមុននឹងយើងចូលដល់ការរៀនលេងបទអង្រួនហ្នឹងគឺខ្ញុំសូមប្រម៉ូទថ្នាក់ហ្គីតាបន្តិចដែរនឹងអ្នកទាំងអស់គ្នាបើសិនជាមានគ្នាយើងដែលចង់រៀនលេងហ្គីតាអនឡាញជាមួយនឹងខ្ញុំគឺខ្ញុំមានក្រុមរៀនហើយនេះគឺជាក្រុមដែលយើងត្រូវរៀនថ្នាក់អនឡាញហ្នឹងហើយនេះគឺជាវីដេអូទាំងអស់ដែលយើងត្រូវរៀននៅក្នុងក្រុមមួយហ្នឹងដែលសម្រាប់ការរៀនលេងហ្គីតាកម្រិតដំបូងបើអ្នកទាំងអស់គ្នាដែលចង់រៀនលេងហ្គីតាកម្រិតដំបូងធ្វើម៉េចមកចេះលេងដូចខ្ញុំគឺអ្នកគ្នាអាច join នៅក្នុងក្រុមហ្នឹងបានហើយបញ្ជាក់អ្នកនរគ្នាដែរក្រុមនេះគឺយើងអត់ free ទេគឺយើងត្រូវបង់ថ្លៃសម្រាប់ការបង់ថ្លៃរៀនគឺសមរម្យដែរទេអ្នកទាំងអស់គ្នាអត់ថ្លៃប៉ុន្មានទេហើយចំណុចអីដែលពិសេសគឺអ្នកទាំងអស់គ្នាចូលរៀនហើយគឺអ្នកគ្នាអាច connect ជាមួយនឹងខ្ញុំផ្ទាល់អាចសួររកសំណួរផ្សេងៗដែលទាក់ទងទៅនឹងការរៀនលេងហ្គីតាគឺខ្ញុំជួយប្រាប់អ្នកទាំងអស់គ្នាបន្ថែមតាមក្រោយទៀតអញ្ចឹងឧទាហរណ៍ដូចជាបងថេងថាត់ហ្នឹងនេះគឺជាវីដេអូដែលយើងឆ្លងឆ្លើយគ្នាទៅវិញទៅមកនៅពេលដែលគាត់មានចម្ងល់ផ្សេងៗអត់យល់អញ្ចឹងគាត់ផ្ញើមកឲ្យខ្ញុំហើយខ្ញុំផ្ញើវីដេអូបញ្យល់ប្រាប់ទៅគាត់វិញអញ្ចឹងនេះគឺគ្រាន់តែជាការរៀនលេងសម្រាប់លេងកម្សាន្តអារម្មណ៍របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនលេងអីគឺអ្នកគ្នាអាចធ្វើការទាក់ទងមកកាន់ខ្ញុំបានតាម link Telegram ដែលខ្ញុំបានដាក់នៅ comment ខាងក្រោមវីដេអូយើងបើសិនអ្នកគ្នាចាប់អារម្មណ៍អ្នកគ្នាអាច chat មកសួរខ្ញុំបានហើយអរគុណយើងនឹងបន្តទៅកាន់មេរៀនយើងបន្តទៀតអូខេឥឡូវយើងចាប់ផ្ដើមទៅរៀនលេងបទអង្រួននឹងតែម្ដងអញ្ចឹងដំបូងគេគឺខ្ញុំចង់ឲ្យអ្នកគ្នាដឹងថាបទនឹងមានខតអីខ្លះអញ្ចឹងបទនឹងគឺយើងមានខត F ខត EM ខត DM ខត G ហើយខត C ហើយមានខត AM ដែរអញ្ចឹងនៅក្នុងបទហ្នឹងគឺយើងលេងមានខតពេញផងខតកន្លះផងអញ្ចឹងដូចដែលខ្ញុំធ្លាប់បង្ហាញអ្នកគ្នាមុនអញ្ចឹងថាខតពេញយើងលេងបែបម៉េចខតកន្លះយើងបែបម៉េចអញ្ចឹងមានថាខតពេញសម្រាប់មួយខតគឺយើងកេះចុះក្រោម2ដងឡើងលើ2ដងហើយចុះក្រោម2ដងវិញអាហ្នឹងមានថាខតពេញហើយនៅពេលដែលលេងខតកន្លះគឺយើងកេះចុះក្រោមខតមួយគឺយើងកេះចុះក្រោម2ដងហើយយើងដូរទៅខតផ្សេងធម្មតាទៀតបើសិនជាកន្លះគឺយើងលេងចុះក្រោម2ដងដូចគ្នាបើសិនជាទៅពេញគឺយើងលេងចុះ2ឡើង2ហើយចុះ2វិញអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់ណាអូខេឥឡូវយើងដឹងថាបទនឹងមានខតអីខ្លះហើយអញ្ចឹងយើងទៅអនុវត្តការស្ត្រាំបទនឹងមួយជុំហើយបន្តមកទៀតយើងទៅរៀនច្រៀងបទនឹងដោយតែលេងរាល់ដងអញ្ចឹងដំបូងគេយើងផ្ដើមចេញពីខត F ហើយទៅខត EM គឺយើងលេងពេញអញ្ចឹងនៅពេលដែលខ្ញុំស្ត្រាំគឺខ្ញុំនឹងដាក់ខតឲ្យអ្នកទាំងអស់គ្នាមើលថាខ្ញុំចាប់ខតណាហើយស្ត្រាំប៉ុន្មានស្ត្រាំប៉ុន្មានគឺអ្នកគ្នាគ្រាន់តែស្ត្រាំតាមខ្ញុំបង្ហាញអ្នកទាំងអស់គ្នាទៅតាអូខេឥឡូវយើងទៅអនុវត្តការស្ត្រាំបទនឹងមួយជុំទាំងអស់គ្នាដំបូងគេគឺយើងផ្ដើមចេញពីខត F តា OK ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងយើង strum បែបហ្នឹងហើយនឹងល្បឿនប៉ុណ្ណឹងមកគឺយើងនឹងអាចលេងបទហ្នឹងបានហើយគ្រាន់ថាបទនេះគឺយើងចាប់ផ្ដើមលេងដំបូងគឺយើងលេង chord F អញ្ចឹងសម្រាប់គ្នាយើងដែលរៀនលេងថ្មីថ្មីខ្ញុំជឿថាគាត់ប្រកាសជាពិបាកចាប់ហើយសម្រាប់ chord F ដែលចាប់បែបហ្នឹងគឺដៃយើងអត់ទាន់រឹងល្អអត់ទាន់សកត់ត្រូវខ្ទង់បានល្អអញ្ចឹងបើសិនជាហ្គីតាយើងខ្ទង់ខ្ពស់ទៀតរត់តែធ្វើយើងកាន់តែពិបាកចាប់តែបើហ្គីតាយើងខ្ទង់ទាបដែរអត់សូវអីម៉ានទេគាត់ថាខ្ញុំរៀនចាប់ chord F គឺឈឺដៃខ្លាំងនៅពេលដែលរៀនចាប់បែបហ្នឹងដំបូងបើសិនជាយើងចង់ឲ្យស្រួលចាប់ជាងហ្នឹងដំបូងអ្នកគ្នាអាចចាប់មកចាប់ប្រាស់ដូចខ្ញុំអញ្ចឹងទេដៃឆ្អោលយើងចាប់អញ្ចឹងធម្មតាមកយើងអាចចាប់អញ្ចឹងក៏បានដែរសម្រាប់ chord F គ្រាន់តែថាវាលឺដូចជាមិនសូវព្រោះទេខ្ញុំខានចាប់អញ្ចឹងយូរនេះចង់ចាប់ខុសទៀតណាខ្ញុំត្រឡប់ទៅចាប់អញ្ចឹងវិញនិយាយគឺ chord F វារៀងលឺពេញបានល្អអញ្ចឹងដំបូងគឺខ្ញុំតែងតែប្រាប់គ្នាយើងឲ្យគាត់រៀនចាប់បែបនេះរៀនចាប់បែបហ្នឹងកាលដែលខ្ញុំរៀនលេងដំបូងបើសិនជាយើងរៀងស្ទាត់អាហ្នឹងហើយយើងអាចដូរមកអញ្ចេះក៏បានហើយពីហ្នឹងសលេងវាខុសគ្នាល្អៀងតិចតួចគ្រាន់តែយើងអាចយកទៅលេងច្រៀងបានសម្រាប់យើងរៀនលេងដំបូងអូខេហ្នឹងហើយហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ឥឡូវយើងចាប់ផ្ដើមទៅអនុវត្តការច្រៀងបទហ្នឹងទាំងអស់គ្នាតោះអរគុណដែលខលមកអរគុណដែលមករកបងនិយាយពីគេប្រាំបងថាមានរឿងអ្វីគេធ្វើឲ្យអូនឈឺចាំស្ទើររៀងរាល់ថ្ងៃឲ្យបងជួយគិតរឿងថ្លៃត្រូវធ្វើបែបណាមិនបាញ់មានចំឡើយកូនឆ្លើយខ្លួនឯងបានដែរព្រោះគេត្រឹមតែមនុស្សដែលមិនស្មងនឹងអូនឲ្យបងត្រូវធ្វើបែបណាបើជីវិតមិនទាន់អងអាល័យបងដឹងចិនថ្លៃខ្សែភ្នែកចរណៃអូននៅនឹកគេចាប់ដៃស្ងួនអង្រួនប្រាប់អូនគុំទៅរកគេឬអូនភ្លេចហើយមែនទេគេធ្វើឲ្យអូនឈឺចាំយ៉ាងណាក្រែងប្រាប់បងថាគេនោះជាមនុស្សប្រមិនល្អមិនគួរយកខ្លួននៅក្បែរតែពេលនេះអូនកេញកែទៅរងគេនោះវិញបានមិនបាញ់ប្រាំថានឹកបងនឹកតែអូននៅស្នេហ៍គេរឿងដែលមានមេប្រាំបងនោះជារឿងអ្វីទៅបងមិនយល់ប៉ុណ្ណឹងមិនដឹងខ្លួនឬគេធ្វើឲ្យឈឺយ៉ាងណាត្រូវចាំទុំថាគេលែងត្រូវការរូបអូនទៀតហើយចាប់ដៃស្ងួនអង្រួនប្រាប់អូនគុំទៅរកគេឬអូនភ្លេចហើយមែនទេគេធ្វើឲ្យអូនឈឺចាំយ៉ាងណាក្រែងប្រាប់បងថាគេនោះជាមនុស្សប្រមិនល្អមិនគួរយកខ្លួននៅក្បែរតែពេលនេះអូនកេញកែទៅរងគេនោះវិញបាននឹងអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងបទហ្នឹងគឺយើងលេងបែបហ្នឹងហើយនឹងល្បឿនប៉ុណ្ណឹងមកហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់បើសិនជាមានគ្នាយើងមានចម្ងល់ត្រង់ណាគឺអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូគឺខ្ញុំនឹងជ្រើសរើសសំណួរអ្នកទាំងអស់គ្នាយកមកឆ្លើយឲ្យបានគ្រប់គ្នាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ទៀតបាយបាយ។